ការិយាល័យព័ត៌មានវ៉ាទីកង់បានរាយការណ៍ថាលោកធីសាណូអូណេស្ទីត្រូវបានតែងតាំងជាប្រធានមន្ទីរពេទ្យកុមារបាប៊ីណូជីស៊ូថ្មីប្រពន្ធដដែលបានអះអាងថាលោកធីសាណូបានចូលជំនួសការទទួលខុសត្រូវរបស់លោកស្រីម៉ារីយ៉េឡាអេណុកនៅថ្ងៃទី1ខែមេសាខាងមុខនេះក្រោយពេលដែលលោកស្រីបានដឹកនាំមន្ទីរពេទ្យនេះតាំងពីខែកុម្ភៈឆ្នាំ2015លោកធីសាណូត្រូវបានតែងតាំងដោយលោកកាដេណាលស៊ីត្រូផាណាលីននាយករដ្ឋមន្ត្រីនៃសន្តិអាសនៈដើម្បីដឹកនាំមន្ទីរពេទ្យនេះ3ឆ្នាំនៅមុនពេលឡើងជាប្រធានលោកធីសាណូគឺជាទីប្រឹក្សាសម្រាប់ការអភិវឌ្ឍនៅមន្ទីរពេទ្យនេះមន្ទីរពេទ្យនេះត្រូវបានគេដឹងថាបង្កើតឡើងតាំងពីឆ្នាំ1869ត្រូវបានគេដឹងតតគ្នាថាជាមន្ទីរពេទ្យកុមាររបស់ស្ដេចប៉ាបមន្ទីរពេទ្យនេះក៏មានប្រតិកម្មមនុស្សធម៌នៅកម្ពុជាផងដែរជាពិសេសគឺនៅតាកែវមកដល់ពេលនេះមានកុមាររាប់លានអ្នកត្រូវបានជួយសង្គ្រោះដោយមន្ទីរពេទ្យមួយនេះ